ចាសសួស្តីជំរាបសួរបងប្អូនទាំងអស់គ្នាដែលនៅតាមពិភពលោកទាំងមូលសាសូមថ្ងៃនេះដែរគឺខ្ញុំរៀបចំចាប់ផ្ដើម live បន្តផ្ទាល់ផ្សាយពីសកម្មភាពបងប្អូនដែលរៀបចំធ្វើបាតកម្មនៅក្នុងទីក្រុងឡុងបេងដូច្នេះសូមបងប្អូនមេត្តា share ហើយនឹងជួយចែករំលែកទាំងអស់គ្នាខ្ញុំមានហើយបងចាស share និងចែករំលែកទាំងអស់គ្នាផងចាស់ហើយខ្ញុំនឹងផ្ដិតយករូបភាពនៃកម្មវិធីបាតកម្មមូលចាដើម្បីចែកជូនបងប្អូនហើយសូមជួយ share ចាស share ដើម្បីចែករំលែកជាកម្លាំងចិត្តដល់បងប្អូនទាំងអស់គ្នាចាអត្តមោទនាកម្លាំងសាមគ្គីអត្តមោទនាតស៊ូដើម្បីជាតិយុទ្ធភូមិរបស់យើងទាំងអស់គ្នាសូមអត្តមោទនាថ្ងៃនេះគឺជាលើកទី2សម្រាប់ទីក្រុងឡុងបេងយើងដែលបងប្អូនខ្មែរយើងបានជួបគ្នាដើម្បីបង្ហាញមតិខ្លាចតែអ្នកណាដែរសូមប្រឆាំងដាច់ខាតចំពោះការចូលរួមរស់ស៊ីជាមួយយួនពីព្រោះប្រវត្តិសាស្ត្រយើងមិនមែនធ្លាប់រៀនធ្លាប់អានទេយើងដឹងហើយប្រវត្តិសាស្ត្រគឺថាអស់ទឹកដីកម្ពុជាក្រោមអស់កលតរហើយចំអរិយនៃរំហោនៃគិសាសនឹងចូលរបស់ខ្មែរអនាធិបតេយ្យដែលយើងអាជាប្រជាប្រដ្ឋខ្មែរឃើញថាហានិភ័យនេះពិបាកនឹងការទប់ស្កាត់ហើយឥឡូវនេះគឺថារដ្ឋាភិបាលរបស់យើងបានរស់ស៊ីចូលជាមួយនឹងប្រទេសវៀតណាមឬយើងហៅថាយួននឹងទៀតជាក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរយើងសូមធ្វើការតវ៉ាប្រឆាំងដាច់ខាតសូមឲ្យរាជរដ្ឋាភិបាលរបស់យើងដកចេញនូវគម្រោងការរស់ស៊ីចូលគ្នាជាមួយយើងយើងចង់អភិវឌ្ឍប្រទេសជាតិដោយខ្លួនឯងអញ្ចឹងក្នុងថ្ងៃនេះទីកិច្ចចាប់ដើមប្រសងគ្រប់ព្រះអង្គក៏ដូចជាប្រសងតាមបានមុនមកក៏សូមកម្លាំងចិត្តទាំងអស់ប្រសិទ្ធិពរជ័យញញឹមទាំងអស់គ្នាប្រជាពលរដ្ឋខ្មែរឲ្យកម្លាំងរួមរំសាមគ្គីជាធំមួយដាច់ខាតមិនរៀថយមិនហត់នឿយមិនចុះញោមទៅដាច់ខាតរហូតទៅតែមានដំណោះស្រាយមួយគឺដកហើយគ្មានតបាននឹងការបកស្រាយអ្វីទាំងអស់សម្រាប់ការដកគម្រោង CLV នៅក្នុងប្រជាជាតិកម្ពុជារបស់យើងសូមអរគុណទៀតតាមពីតម្លៃអង្គសូមតកយាយជូនជំនុំដោយតតើបើជាយន្តោពតិយមលលេសាចាណាំងអេវង្វាងវិជាយោហោតតិយាសជាយមង្គលេអបរាជិកបាលង្កេសៃសេបតវិបោខរេអភិសេកេអក្យបតតបមតតេសញ្ញាកតតាំងសុមង្គលាំងសពភិតាំងសហតិតាំងសុខណោកសយាតាំងព្រហ្មចារីសពត្យាខេណាំកាយកម្មំបត្យាខេណាំបត្យាខេណាំមនោកម្មំបណិតិតាបត្យាខេណាបត្យាខេណាតេបត្យាខេណេបវតសាបមង្គលាំងមង្គលទាំងពួងចោលមានដនញរៈកੰនសូមទេវតាទាំងអស់បៃបាច់រសាណៅញាសាបពតធានុភិវេញាដោយអនុភិបនៃប្រពតជាម្ចាស់សាបត្វអមៀនុភិវេញាដោយអនុភិបនៃប្រធមទាំងពួងសាបសង្ឃាដោយអនុភាពនៃប្រសាងទាំងពលសទ្ធាសតតៃបវន្តតេសួស្ដីទាំងឡាយអ្នកឲ្យបានសពកសពវេលីសាធុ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 ប្រពរំចាជញ្ញន្តោដល់សេរីសុខស្ដីចាដល់បងប្អូនជនជាតិខ្មែរចាឥឡូវនេះគឺយើងចាប់ផ្ដើមដល់កម្មវិធីគោរពជនជាតិខ្មែរចាដូច្នេះសូមស្នើសុំបងប្អូនទាំងអស់ចានៅក្រៅមនុស្សឈើក៏ដែរនៅណាក៏ដែរចាសូមមេត្តាផ្ដោតអារម្មណ៍ទៅលើការគោរពជនជាតិខ្មែរយើងទាំងអស់គ្នាចាសូមអ្នកខាងសំសិកម្មចាមេត្តាចាប់ផ្ដើមលេងគោរពជនជាតិខ្មែរយើងទាំងអស់គ្នាចាចាំ
ียดีเจดีเจสมเพลงรบตรงเกียดI'm sorry.
្រៀងឲ្យស្ដាប់ឯងមិនដឹងថាគ្រូជាងចា៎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 ចា
ោទនភាពមួយដល់អស្ចារ្យសម្រាប់កូនខ្មែរមាតុភូមិរបស់យើងចា៎ហើយជាពិសេសសូមថ្លែងអំណរគុណចំពោះបងប្អូនដែលមកពីស្ទេតឬក៏ទីក្រុងឆ្ងាយឆ្ងាយដែលបានបើកឡានមកចា៎សូមថ្លែងអំណរគុណបងប្អូនចា៎ឥឡូវនេះយើងចាប់តាមកម្មវិធីនេះដែរមានអីចាប់តាមចា៎ខ្ញុំសូមអញ្ជើញទៅកាហ្វេដាក់អូសិនចា៎
DTA ចេញពីកម្ពុជាពីព្រោះគម្រោងនេះបានទុយស្រឡាំងពីអត្តន័យនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីដែលប៉ះពាល់ដល់បរណភាពថាដល់បរណភាពនៃអធិបតេយ្យភាពរបស់កម្ពុជាដែលត្រូវបាត់បង់ខេត្តទាំង4គឺខេត្តក្រចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីនៅថ្ងៃអនាគតរួមរំរួមរំរួមរំតាមាតាមាតាមាណូសៀរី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 ចា៎ខ្ញុំសង្ឃឹមថាបងប្អូននឹងបានយកនៅអត្តន័យនៃខ្លឹមសារនៃការដែលយើងខំប្រឹងតស៊ូនៃការបញ្ចេញមតិដើម្បីកុំឲ្យមាន CLV នៅក្នុងប្រទេសកម្ពុជាហើយឥឡូវនេះខ្ញុំនឹងផ្តល់ឱកាសឲ្យលោកស្រីលីនដាអ៊ូបកស្រាយនឹងរឿងការជាភាសាអង់គ្លេសដើម្បីចែកជូនដល់បងប្អូនរួមជាតិខ្មែរមួយចំនួនដែលគាត់ធំនៅសហរដ្ឋអាមេរិកហើយគាត់អត់ចេះភាសាខ្មែរចា៎ឬក៏ផ្ញើសារទៅជនជាតិអាកៀងដែលនៅជុំវិញយើងដែលកំពុងតែជិះឡាននៅតាមដងផ្លូវគាត់កំពុងតែឆ្ងល់ថាស្អីគេ CLV ចា៎ដូច្នេះសូមឲ្យលោកស្រីលីនដាអ៊ូចា៎ធ្វើការបកប្រាបកស្រាយជាភាសាអង់គ្លេសចា៎សូមអញ្ជើញលោកស្រីលីនដាអ៊ូបងសំខាន់អង្គឯងសូមជម្រាបសួរបងប្អូនជំនាញជុំរួមចែកអត់ដែលបានអញ្ជើញមកចែកមតិជាមួយពួកខ្ញុំហើយនេះគឺជារឿងជារបស់យើងអស់គ្នាចា៎ខ្ញុំសូមអរគុណទុកខ្ញុំនឹងនិយាយភាសាអង់គ្លេសអានជាភាសាអង់គ្លេសដើម្បីឲ្យក្មេងជំនាន់ក្រោយហើយឬក៏អន្តរជាតិដឹងថាហេតុអ្វីបានយើងមកជួបជុំគ្នាថ្ងៃនេះចា៎ Respected venerable fellow citizens supporters of justice and members of the international community. We stand together here for the second time to raise our voices against the Cambodia, Laos, Vietnam Development Triangle Bureau, also known as CLV-DTA Project, which threatens our nation's sovereignty and territorial integrity. Promoted as economic development, the project is in truth a mechanism for foreign control, handling over our land and resources to powerful elite and foreign interests. It undermines our independence and puts Cambodia's future at risk by allowing foreign entities to exploit our natural resources, our environmental, and displaced community that have lived on those land, those poor provinces for generations. First, it erodes our rights to self-determination. We cannot allow Cambodia's sovereignty to be compromised. We demand that the Cambodian government withdraw from the project CLV-DTA and protect our nation's future. Prime Minister Hun Manet must put people of Cambodia above foreign investors. It is not just about environmental issues. It's a matter of national dignity. Surrendering our land to government is betraying its own people. The government betrays its own people. We call on the international community to recognize its violations and support our fight for sovereignty. To those in power, the people of Cambodia are watching and we will not rest until our land and rights are protected. Please withdraw from the CLV-DTA or face the growing resistance of a united people. Today, we ask everyone to sign a petition in support of two objectives. We will issue a formal statement and deliver the letter to the Long Beach Consulate. Number two, we are calling for international support in defending Cambodia's sovereignty.
present this signature under the framework of Paris Peace Accord, urging the Secretary of State to withdraw Cambodia from CLVPA and reinstate the CLVPA to the Cambodian people. Together, we are strong. Together, we will protect our sovereignty and our country. Together we are strong. Together we will protect Cambodia. Thank you. No CLA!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  ខ្មែរមិនខុសពីអាត្មាទេគឺតែងតែផ្ញើសារមកថាកុំថយក្រោយដាច់ខាត
ក៏អាត្មាជឿថាថ្ងៃក្រោយទៀតបើមានការដកមានការដោះស្រាយប្រសិនទាំងអស់ទូទាំងពិភពលោកឲ្យជាមានឈាមជាខ្មែរគឺចេញមុខដើម្បីតវ៉ាប្រឆាំងសូមឲ្យរដ្ឋាភិបាលដកគម្រោង CLV ក៏នេះដោយកម្លាំងប្រសងជាតំណាងប្រសងគ្រប់ព្រះអង្គមានយោគជាតំណាងប្រជាពលរដ្ឋខ្មែរដែលមកដើម្បីទុកឱកាសឲ្យទុកឱកាសឲ្យផ្នែកដឹកនាំរាជរដ្ឋាភិបាលយើងដោះស្រាយឲ្យមានកិត្តិយសសម្រាប់ប្រជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានក៏ដូចជាកូនចៅខ្មែរជំនាន់ក្រោយនៅក្នុងប្រវត្តិសាស្ត្របើមិនដូច្នោះទេប្រសងមិនថាក្នុងប្រទេសនិងក្រៅប្រទេសប្រជាពលរដ្ឋគ្រប់ឋានៈក្រមគ្រប់និន្នាការមិនថាបលិសពេលអំជាហ៊ានប្រសងអាចារ្យគ្រប់មកឋានៈទាំងអស់នឹងចេញតវ៉ាបង្ហាញឲ្យច្បាស់ថាប្រជាពលរដ្ឋខ្មែរគ្រប់រូបមិនត្រូវការការរស់ស៊ីណាមួយដែលយកទឹកដីមាតុភូមិជាមរតករបស់ដូនតាយើងបានពលិសជីវិតដើម្បីបន្សល់ទុកឲ្យយើងហើយយកទៅបរិច្ចាគយកទៅសន្តិភាពទៅឲ្យទស្សនៈមួយដែលប្រវត្តិសាស្ត្រខ្មែរក៏ដូចជាពិភពលោកនឹងច្បាស់ថាគឺជាចៅយកទឹកដីរបស់យើងបំភ្លេចបំផ្លាញតាំងពីសម្បត្តិវប្បធម៌ទីតាំងធម្មជាតិតាំងពីស្មារតីនៃការរួមរស់របស់យើងអញ្ចឹងអាត្មាភាពជាប្រសងមួយអង្គកូនខ្មែរមួយរូបដែលកើតមានកំណើតលើទឹកដីខ្មែរសូមអធិការប្រឆាំងដាច់ខាតចំពោះគម្រោង CLV អាចដែលរដ្ឋាភិបាលយើងបានដាក់ហើយនឹងកំពុងតែធ្វើការបញ្យល់ប្រាគ្រប់រូបភាពទាំងអស់ដើម្បីបំផ្លែងដើម្បីពង្រឹងឲ្យប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានមានការយល់ច្រឡំតើប៉ុន្តែប្រជាពលរដ្ឋខ្មែរយើងមិនយល់ច្រឡំទេយើងច្បាស់លាស់យើងដាច់ខាតយើងគ្មានការចិញ្ចឹមចិញ្ចើមក្នុងការចូលរួមប្រឆាំងដាច់ខាតទោះបីថាយើងគ្មានអាវុធតែយើងមានជីវិតយើងមានភាពត្រង់ត្រូវយើងមានបលិមដល់តាយើងនៅក្នុងខ្លួនរបស់យើងការពារទឹកដីមាតុភូមិរបស់យើងអញ្ចឹងអាត្មាអត់មានអីច្រើនទេសូមជូនពរញាតិញោមដាច់ខាតកុំឈប់បើគ្មានការបោះស្រាយទេខ្ញុំសង្ឃឹមថាកូនខ្មែរទូទាំងសកលលោកមិនថាតែអូបាសកអូបាសិកាទេសូមបីតែប្រសងចាំគាត់ត្រូវមានគំនិតជ្រះថ្លាដើម្បីជាតិក្រោយពីបានស្ដាប់នៅសន្និការដ៏មានតម្លៃពិសេសពិសាថ្លៃថ្លានេះចាអញ្ចឹងជាបន្តទៅទៀតចាំខ្ញុំសូមអញ្ជើញចាអ្នកដែលមកពីខេត្តមកពីខោនផ្សេងផ្សេងនៅខាងក្រៅបងប្អូនអើយណាខ្ញុំអត់បានស្គាល់ឈ្មោះទេបងប្អូនណាចង់មានសេវាខ្ញុំផ្ដល់ឲ្យ3នាទីប៉ុន្តែឥឡូវនេះចាខ្ញុំបានផ្ដល់នាទីយោឲ្យលោករិគាចាដែលគាត់មកពីខាងមកដេស្តូចាសូមជ័យលោករិគាតែដៃជូនមករិគាមួយចាណូស៊ីអូវីណូស៊ីអូវីណូស៊ីអូវីចាចាំបញ្ជាក់ប្រាប់ដែរថាសំណែងវិជ្ជបរិខ្មែរយើងគឺមិនរើសអើងអ្នកណាឡើយចាមិនរើសហើយនៅមកពីក្រៃផ្សេងផ្សេងទៀតដូច្នេះខ្ញុំសូមអរគុណតាមខ្ញុំម្ដងខ្ញុំសូមអរគុណដល់ព្រះអង្គផងដែរហើយសូមធ្វើជារកកិច្ចចំពោះប្រសងទាំង3អង្គដែលជាតំណាងប្រសងខ្មែរគ្រប់វិញ្ញាណគ្រប់ក្រៃទាំងអស់ហើយក៏សូមអរគុណដល់បងប្អូនជនជាតិណាឥឡូវខ្ញុំធ្វើតែ3សំណួរទេខ្ញុំសូមនិយាយយ៉ាងខ្លីសង្ខេបហើយអត់និយាយអ្វីដូចបងប្អូនបាននិយាយមកទេខ្លីបន្តិចទី1ខ្ញុំចង់សួរថាតើអ្នកណាដែលបានសារភាពថាខ្លួនគេជាអាយ៉ងហើយមានយួន23នាក់លោកពីក្រៅលោកពីខាងលើក្បាលអ្នកណានឹងអូនខ្មែរអូនខ្មែរ
សម្បូរទី2អ្នកណាដែលបាននិយាយថាឬក៏បានព្យាយាមថាសន្ធិសញ្ញាក្រុងប៉ារីសបានស្ដាប់ហើយអ្នកណានឹងខុសតែបើមិនថាចង់បញ្ចប់ខ្ញុំសួរបន្តទៀតតើអ្នកណាដែលបានសម្រាប់មេដាយើងខុសតែយើងមេដាយើងមេដាយើងគឺអ្នកណាគឺមានតភូមិកម្ពុជាយើងបន្តទៀតអ្នកណាដែលកំពុងតែព្យាយាមហើយបានសម្រាប់កាត់មានកពុះរបស់យើងជាកងជាកងឲ្យពួកយួនបាការអ្នកណានឹងអូនតែអូនតែបន្តិចសូមបរិយាយបន្តិចទៀតមិនបានថាប្រទេសកម្ពុជារបស់យើងជាមានកពុះរបស់យើងបងប្អូនកាត់ដូចណាឥឡូវនេះបងប្អូនត្រឹមការទៅកន្លែងណាជាកន្លែងដែលយើងកើតសឹកខ្មែរកម្ពុជាប្រុសខ្មែរបាទកម្ពុជាប្រទេសកម្ពុជាយើងកាត់ដូចប្រទេសកម្ពុជាបាទបងប្អូនគ្នាបងប្អូនបងប្អូនមាតុភូមិរបស់យើងបានដល់កំណើកំណើគឺជាសាច់កសៃឈាមចឹងណាហើយពេលយើងកើតមកពេលយើងកើតមកយើងញ៉ាំផ្លែកកោះតែតកោត្រីប្រហុកកពីទឹកកពីឬក៏កង្កែបឯជាដើមគឺថាមាតុភូមិរបស់យើងបានដល់កំណើគេគេ something to eat តោះញ៉ាំអីបាទOh, they have a lot of sweets. I donate 20 to the shirt and 20 to the food. Yeah. Oh, they have sandwich. Yeah. They cook them later. Yeah, later. And on the camp, the two prama, the boy, some lap, meet up by that. Meet up and by that, we some lap, but we are hot boy.បំបីសំគួនឯកសារកន្លែងនេះមិនមែនប្រកាសទេគឺខ្មែរយើងទៅអស់ជាអ្នកស្នាជាតិធ្វើអំពើល្អក៏ជាចាត់ទុកថាជាសំដែរព្រោះថាប្រែមកថាជាចំចំណុចទី5គឺធ្វើឲ្យធ្វើប្រពុតលោកឈាមរោគរដ្ឋស្បែកឈាមជើងដូចជាទេវទត្តជាដើមទៅដូច្នេះយើងយកតែមួយមកនិយាយទេហ៊ុនសែនកំពុងតែសម្លាប់សម្លាប់វៀតណាមរបស់យើងដូច្នេះយើងអត់អនុវត្តឲ្យយើងអនុញ្ញាតបានទេបងប្អូនត្រូវតែតស៊ូបាទត្រូវតស៊ូសង្គ្រោះប្រទេសជាតិយើងយើងប្រសើរជាងការយើងប្រសើរជាងដែលទៀមទាយើងត្រូវជួយការពាររបស់គ្នាជាយោកម្ពុជាអមតៈជាយោជាយោជាយោប្រជាជនរបស់យើងរួមគ្នាការពារប្រទេសយើងទាំងអស់គ្នា No Seal Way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 អាវាតកោរហូតដឹកកំបំផ្លាយជាតិតទៅទៀតជាដាច់ខាតដាច់ខាតទាំងអស់គ្នាដាច់ខាតដាច់ខាតសូមអរគុណសូមអរគុណចាសសូមថ្លែងអរគុណដល់លោករាជាហើយចាំបន្តទៅទៀតនេះមានបងស្រីឈ្មោះសូហ្វីចាក៏លោកមានស្គាល់ខ្ញុំក៏ចាំមានយោបល់ដែរចាសសូមអញ្ជើញបងលោកមកមកដល់ផាត់ឡាឡាពីមកវិញខ្ញុំតិចមកចាំចាំខ្ញុំទៅចិត្តរោតិចទៀតខ្ញុំទៅបងវិញខ្ញុំមកនេះអត់មានខុសពីបងប្អូនទេបងប្អូនមកទីនេះពីព្រមមកទៅហើយថាណូសៀលីពីព្រោះខ្ញុំអត់នៅវិស័យហានផងបើខ្ញុំនៅពេកតែខ្ញុំមកដែលខាងណាខាងពីពេកមកប៉ុន្តែខ្ញុំឆ្លាញ់នៅតែឆ្លាញ់ប្រទេសជាតិរបស់ខ្ញុំខ្ញុំហើយដូចជាបងប្អូនដែរហើយជាពិសេសខ្ញុំអរគុណដល់បងប្អូនប្រុសស្រីទីឆ្លាញ់ចាំទៅបាស្ទឹងទៀតបងប្អូនខ្ញុំទីណាខ្ញុំទៅដែរហើយយើងត្រូវតែទៅបាស្ទឹងដើម្បីទៀងទាប្រទេសជាតិយើងខ្ញុំមិនចង់អបតប្រទេសរបស់យើងដែរមានទឹកដីដែលស្អាតបំរុងហើយផ្លែជាសម្បត្តិគ្នាបងប្អូនឯងចា No CLV បងប្អូនទីស្រឡាញ់ No CLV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  ចាអរគុណខ្លាំងសម្រាប់ប្រសាទអត្រៃឆ្នាំបងប្អូនស្រីដែលបានមកជាពីការជួយចាំបងប្អូនចា Okay, ខ្ញុំកាលាធិបាសូមបាញ់ពុំទៅសងព្រះអង្គក្នុងការនេះថ្ងៃនេះគឺថាយើងមានពេលវេលាអនណឡើងតវ៉ាពីរឿងស៊ីអេវីបងប្អូនទាំងអស់គ្នាក៏ដូចខ្ញុំខ្ញុំក៏ដូចបងប្អូនទូទាំងកន្លែងយើងចង់តែទៀតទៀតរឿងនេះឲ្យបានសម្រាប់ជាសម្បត្តិរបស់យើងបានវិញយើងមិនសុខចិត្ត
ទៅលើកំណត់បុគ្គលម្នាក់ដែលសម្រាប់ក្បីបីសាច់ទៅកាត់ឯងដូចបងប្អូនយើងអរគុណជាសុខអត់ខកកាត់ទេដូចបងប្អូនសុខគឺនឹងសម្ដែងដល់ថា CRV No CRV No CRV No CRVក្រៅក្រុមផ្លូវគុំព្រះអាចារ្យចាំបីម្ដងនឹងជម្រាបសួរបងប្អូនទាំងអស់បងប្អូនទាំងអស់ No CRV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  យើងទាំងអស់គ្នានឹងហើយថាយើងមកធ្វើអីយើងមកប្រជាប្រជាយើងមិនត្រូវការឲ្យវៀតណាមលេបយកទឹកដីរបស់យើងតទៅទៀតទេមែនឬមិនមែនចឹងទេយើងត្រូវតែប្រឆាំងមែនឬមិនមែនលើកឡើងលើកសាយឡើងដូចក្រុមកំណត់ដៃប្រទេសយួន
អឺថ្ងៃនេះហើយខ្ញុំក៏អត់ប្រងទទួលស្គាល់ដែរព្រៃរដ្ឋាភិបាលយួនកង់ធ្វើជាសេដ្ឋកិច្ចអឺពេលសេដ្ឋកិច្ចសម្រាប់ប្រទេសទាំង5លើកនៅក្នុងអាណត្តិឥឡូវនេះក៏ពុំតែអឺគិតគូរប្រទេសខ្មែរហើយនិងប្រទេសឡាវឯងប៉ុន្តែគម្រោងការមានដល់វែងឆ្ងាយហើយនេះហើយបានខ្ញុំអត់អឺគ្រប់គ្រង CLV នេះទេ CLV នេះជាសេដ្ឋកិច្ចចំណេញពីមុខទី1រដ្ឋាភិបាលយួនមកកើតកំពេញសេដ្ឋកិច្ចខ្មែររួចទី2គេនឹងយកទឹកដីខ្មែរយើងទៀតនៅក្នុង100ឆ្នាំបាទសូមអរគុណខ្ញុំអធិពតស៊ីយ៉ាវីនេះទេបាទណូស៊ីអរេណូស៊ីអរេណូស៊ីអរេចាណូស៊ីអរេនខេមពីណូស៊ីអរេចាជំរាបសួរអរអីទេអរអីការប្រធានានុប្រធានគ្រប់ប្រអង្គដែលព្រះអង្គមានទឹកចិត្តមានស្ដីដ៏ល្អធំធេងណាសម្រាប់បម្រើប្រទេសជាតិយើងថ្ងៃនេះគឺជាថ្ងៃសំខាន់នៃប្រវត្តិសាស្ត្រ CLV នេះគឺជារឿងមួយសំខាន់សម្រាប់ប្រទេសជាតិរបស់យើងគ្រប់គ្នាដូច្នេះយើងខ្ញុំមកនេះគឺជាការរួមចំណែកមួយគឺថាសំខាន់មែនទែនព្រោះអីទឹកដីប្រទេសរបស់យើងត្រូវបាត់បង់ត្រូវធ្លាក់ចុះដោយសារជនជាតិបរទេសពេលនេះហើយ CLV នឹងគឺមានសារៈសំខាន់ដូចជាថ្ងៃទី23តុលាដូច្នេះខ្ញុំនិងខ្ញុំមកដល់ថ្ងៃនេះគឺខ្ញុំសូមអរគុណច្រើនដល់បងប្អូនទាំងអស់គ្នាដែលព្រះពុទ្ធសាសនាបានលើកឡើងនៅក្នុងថ្ងៃនេះព្រោះជាថ្ងៃដែលយើងត្រូវតែចងចាំរឿងក្នុងប្រវត្តិសាស្ត្រទឹកដីរបស់យើងគ្រប់គ្នាខ្ញុំខ្ញុំក៏សូមគាំទ្រហើយខ្ញុំបំពេញមកការលើទឹកចិត្តរបស់អរគុណម៉ែបងប្អូនមានមីងទាំងអស់ដែលកាត់ថ្លៃបានគឺតស៊ូដើម្បីប្រទេសជាតិយើងចឹងក៏សូមជូនពរឲ្យបងប្អូនញាតិមិត្តរបស់យើងត្រូវតែរួមសាមគ្គីឡើងដើម្បីចង់ជាបាច់មួយដូចជាចង្កឹះមួយបាច់ពីកັບប្រសាទដូចនេះដូច្នេះខ្ញុំក៏សូមឲ្យជីវិតរបស់ខ្មែរយើងត្រូវតែមានឋិតទេអមតៈជារៀងរហូតតវ៉ាមតិដែលមានសិទ្ធិអរគុណសូមជម្រាបលាNo Siri! No Siri! No Siri! ចា៎ជាបន្តទៅតោះសូមអញ្ជើញលោកស្រីវឌ្ឍនាសំមានយោបល់ចា៎អញ្ជើញជាបឋមខ្ញុំកណាសូមថ្វាយបង្គំព្រះអិច្ចគុណព្រមទាំងលោកគ្រូអ្នកមីងបងប្អូនទាំងអស់ដែលបានអញ្ជើញមកពីទីជិតទីឆ្ងាយដើម្បីរួមការងារតវ៉ានិង CRV ខ្ញុំគាត់តែចង់ជម្រាបបងប្អូនថាបងប្អូនដឹងការសម្ដែងតាគាត់នៅរស់គាត់មានគាត់តែងតែផ្ដែផ្ដាំយើងថាយួនគឺជាសត្រូវស៊ីសាច់ហត់ឈាមរបស់ខ្មែរហើយយួនតែងតែឈ្លានពាននៅទឹកដីខ្មែរជាអ្នកជាការលុះត្រាណាតែបានសម្រេចទៅឲ្យហូជីមិញហ្នឹងបោជាខ្លួនអញ្ចឹងការដែលយើងធ្វើការប្រឆាំងជាមួយនឹងរបបហ៊ុនសែនក្នុងការ CRV នេះសូមបងប្អូនជើញមកបានកោះកោះហើយយើងនឹងនៅតែបន្តការងារនេះជារៀងរហូតខ្ញុំសូមបញ្ជាក់បងប្អូនទៀតថានៅខែ10ថ្ងៃទី11 12 13ពួកយើងធ្វើមហាបាតកម្មនៅ Washington DC សូមបងប្អូនជើញទៅដើម្បីឲ្យមានគ្នាយើងច្រើនតស៊ូមតិប្រឆាំងនឹងរបបអាយ៉ងហ៊ុនសែនខាត់ខាតអរគុណបងប្អូនចា៎ No CLV in Cambodia No CLV in Cambodia អ្នកណាកាត់ទឹកដីឲ្យយួនហ៊ុនសែនអ្នកណាសម្លាប់ខ្មែរហ៊ុនសែនអ្នកណាជាអាយ៉ងបំផ្លាញខ្មែរហ៊ុនសែនអរគុណបងប្អូនសូមឲ្យបានជោគជ័យនិងបន្តការងារនេះជារៀងរហូតចា៎អរគុណអញ្ជើញបន្តទៀតសូមជូនដល់បងប្រុសនៃគាត់ថាវិឆ័យដែរខាងម៉ូនីស្តូដែរបងបងជើញបងតែគាត់ក៏ជាតារា Facebook មួយរូបដែរចាដែលក្នុងការបញ្ចេញមតិយោបល់ពាក់ព័ន្ធនឹងបញ្ហាប្រទេសជាតិចាសូមជើញបងបាទខ្ញុំបានធ្វើផែមើលមកទីក្រុងប្រទេសស្តូបានបាន5ម៉ោងកន្លះបាទខ្ញុំសូមថ្លែងប្រាប់អង្គចាស់បាទហើយខ្ញុំមានបន្តិចបន្តិចទៅសម្រាប់ឲ្យបងប្អូនវិញតាពួកខ្ញុំមកនេះដាក់មិនត្រង់ត្រួត
ដែលស៊ីឡាវិជាដាច់ខាតព្រោះឯហ៊ុនសែនកាត់តែអាយុបន្ថែមឥឡូវនេះខ្ញុំលើកសូមមកខែទៀតណានៅខែទៀតខែសិលរៀងអញ្ចឹងមានតែ5ខែហើយបើយើងអភិវឌ្ឍខ្លួនឯងមានការជឿពឹងទេណាយើងពឹងគេទៅអីយើងត្រូវយកខែទៅមកអភិវឌ្ឍខ្លួនឯងមិនអាចឲ្យជនជាតិដទៃមកអភិវឌ្ឍនំដទៃកម្ពុជាក៏យល់ដែរខាត No theory. បាទពួកខ្ញុំគឺថាមិនត្រង់ទៅលើថាសូមបីតបត្តកម្មនៅចិត្តចិត្តដល់ទាំងជាខ្ញុំអាចបានឡើងបានខ្ញុំនឹងបើកមកជួបបងប្អូនរាល់ពេលបាទខ្ញុំក៏សូមអរគុណបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះ No theory. អរគុណច្រើនអរគុណច្រើនមកប្រកាសឥឡូវមានអឡាលោកជ្រៃទៀងចាមួយទៀតចាហើយនឹងអាចចង់បញ្ចប់នៅមានអំស្រីម្នាក់នៅជាទេសនឹងគាត់ចង់មានយោបល់ដែរប៉ុន្តែឡើយឲ្យលោកជ្រៅសិនអឺខ្ញុំថ្វាយបង្គំលោកគុណហើយនឹងបងប្អូនទាំងអស់គ្នាអឺយើងអត់ព្រមទៅ VLV ទេអឺហើយយួនវាអត់មានសិទ្ធិអីណាមកអភិវឌ្ឍទៅខ្មែរទេអាពួកចៅ500នេះហើយមួយទៀតបងប្អូនវាត្រូវបណ្ដាសាប្រៃភ្នំហើយនឹងអង្គរវត្តវាបានងាប់យួននៅខាងជើងអាហ្នឹងហើយវាបានសាងអំពើបាបហើយបងប្អូនលីបំផាត់ឥឡូវអាកែដាក់ station អាហ្នឹងហើយវាអំពើបាបបំមកវានឹងសូមឲ្យអាកែអាយុរុបដាក់ឈ្មោះបន្ថែមទៀតហ៊ុនសែននឹងយួននឹងអាកូនយួនក្រៅកោអហ៊ុនម្ល៉េះហ្នឹងហើយបងប្អូនថ្ងៃនេះខ្ញុំមានប៉ុណ្្នឹងNo CLV! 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 ខ្ញុំអរគុណចោលបងប្អូនបានចូលរួមច្រើនកកកអាចារ្យអូបាអាចារ្យជាបន្តទៅតនេះខ្ញុំសូមឲ្យអ្នកមីងតែគាត់មានចង់មានប្រសាសន៍បន្ថែមហើយចង់បញ្ចប់ខ្ញុំសូមអាចារ្យចាខ្ញុំសូមទូលសម្ដេចហ៊ុនសែនថាកុំមកក្រាស់ពេកយក
់នៅសម្លាញ់នៃខ្មែរដែរតែខ្ញុំនិយាយនឹងបានខ្ញុំសូមយកពាក្យព្រះយកមកនិយាយជាមួយហ៊ុនសែនឲ្យស្ដាប់តែព្រះដឹកបដាសាឲ្យនោះគិតមិនដូចទេចាអរគុណអរគុណច្រើនអ្នកមីងដែលបានបញ្ជាក់ដល់ការជួយចាប់ដល់ខាងខ្ញុំក្នុងខែនោះសូមតែទៅខាងសុភៈដឹកមិនក្បែរអាហ៊ុនសែននឹងទឹកម៉េចឲ្យវានិយាយខាងបំពេញលើកអបដល់ជំនាញចាអរព្រះដល់មានព្រះណាជាស្ដេចពិភពលោកទាំងមូលព្រះអង្គម្ចាស់ជាព្រះដែលទ្រង់ម្ចាស់ពិភពលោកសូមឲ្យព្រះអំណាចម្ចាស់ស្ដាររបស់អង្គម្ចាស់ជាមកដាក់អំណាចលើប្រទេសខ្មែរជូនទឹកភ្នែកខ្មែរពេញពិភពលោកជូនទឹកភ្នែកខ្មែរនៅពេញស្រុកខ្មែរជួយដល់ពលរដ្ឋជាតិគុកជុំចាប់ខ្លាចថាស្លាប់ដូចបណ្ឌិតតែគ្មានអ្នកណាធ្វើបានតែព្រះនៃពួកយើងខ្ញុំដែលត្រួតពិភពលោកទាំងមូលជូនអាចបញ្ឆេះហ៊ុនសែនអាកំណត់អាខ្លាកំណត់អាក្រពើកំណត់ហ៊ុនម៉ាណែតសូមឲ្យដឹងគុណថាដីនេះជាដីខ្មែររបស់ខ្មែរពិភពលោកពួកឯងអ្នកមកចាប់យកអឺចឹងចង់លើកអ្នកណាក៏មកគៀតហ៊ុនសែនអ្នកណារនៅយូហ៊ុនសែននេះទីយើងមានកំណត់ចាអញ្ចឹងសូមថ្លែងអរគុណតាអ្នកមីងដែលបានមានយោបល់ដល់ឆ្លាតឆ្លៃហើយគាត់បញ្ចេញពីការជួយចាប់នៅក្នុងដែនដងរបស់គាត់ហើយក្នុងថ្ងៃនេះយើងសប្បាយចិត្តណាស់ដែលយើងមានវេទិកាសាធារណៈមួយដែលបានបង្ហាញពីទឹកចិត្តនៅក្នុងដែនដងដែលបងប្រជាពលរដ្ឋខ្មែរផ្ដំញើទៅហ៊ុនសែនថាតើគាត់ស្អប់ខ្ពើមរបស់ហ៊ុនសែននេះច្រើនប៉ុណ្ណាចាយើងជាបន្តទៅទៀតសូមអត់ទៅសូមតែពីរថ្ងៃទៀតទេសូមព្រះអំណាចជាស្ដាររបស់ព្រះដែលទ្រង់ពិភពលោកទាំងមូលព្រះអំណាចរបស់ព្រះអង្គចាស់ត្រូវតែរំលាយអារបស់ហ៊ុនសែននេះឲ្យវាលាយសូមផ្ដំទៅហ៊ុនសែនហ៊ុនម៉ាណែតកុំដឹកអស់ពួកយើងឲ្យចូលកុំនេះពួកយើងអត់ចូលកុំនេះទេពួកយើងសេរីពួកយើងនឹងជន់ក្បាលអាកុំនេះវិញពួកយើងនៅពួនឆ្នាំជាមួយពួកគាត់ឆ្អែតគ្រប់គ្រាន់មិនអាចនិយាយបានទេតែកាន់តែដកទងឲ្យបរាជ័យឲ្យឆែកនៅក្នុងបឹងភ្លើងអស់តរចេញចាអ្នកណាក៏បោះជាតិលោកស៊ីអូវេជិះលោកស៊ីអូវេចាយោសំដែងអរគុណដល់អ្នកមានច្រើនដែលគាត់ខំមកទាំងជីវិតទេជីវិតឆែចាហើយក៏នេះគឺជាការបើកភ្នែកបើកទ្វារដល់យុវជនអញ្ចឹងទីក្រុងឡងបេចាដែលមានស្មារតីសាច់ដុំធំធំចាមើលគំរូគាត់ថាអញ្ចឹងហើយយើងជាយុវជនឲ្យយុវជនមកតស៊ូដើម្បីជាតិអញ្ចឹងដូចមិនសមទេបងប្អូនចាអញ្ចឹងសង្ឃឹមថានៅកម្មវិធីជាតិលើកក្រោយក្រោយចាសូមអញ្ជើញយុវជនមកចូលរួមឲ្យបានច្រើនកកកចាសូមអរគុណអ្នកមីងចាសូមឲ្យអ្នកមីងមានសេចក្តីសុខហើយនិងសុខភាពល្អចាអញ្ចឹងជាបន្តទៅទៀតចាគឺមានយុវជនមួយទៀតហើយចាគឺប្រតិចាចាគាត់ជាអ្នកស្នេហាជាតិសអ្នកស្នេហាជាតិតាំងពីក្មេងដល់ចាស់ហើយក៏សូមមានយោបល់ចាមុននឹងគាត់ត្រឡប់ទៅថៃខាប្តីគាត់ជរានៅផ្ទះចាឃើញសអ្នកជរាជរាមកបងប្អូនណាហ្នឹងហើយអរគុណច្រើនអ្នកមីងចាអញ្ជើញអរគុណចា No CLV No CLV No CLV CLV គឺជាគម្រោងការរបស់យួន CLV ជាគម្រោងការរបស់ហូជីមីនដូច្នេះយើងមិនត្រូវការ CLV ទេមិនត្រូវការយកពលខេត្តខ្មែរចាំប្រមាណ3 4 5ខេត្តខ្ញុំយកទៅដាក់ក្នុង CLV ទេអត់ដាច់ខាតយើងមិនត្រូវដាច់ខាតយើងត្រូវតែប្រចាំដាច់ខាតត្រូវតែប្រចាំរត់ឆាំងជារៀងរហូតបើសិនជាហ៊ុនសែនឬហ៊ុនម៉ាណែតមិនព្រមដកខ្លួនមិនព្រមដកចេញពី CLV មិនព្រមដកខេត្តខ្មែរចាំយ៉ាងដូចនេះចេញពី CLV ទេបានសេចក្តីថាហ៊ុនសែនជាប្រជាជនជាក្រុមប្រជាជនជាបរិវារជនហើយជ្រៅជាងនេះទៅទៀតជនណាដែលគេយកទឹកដីខ្មែរទៅឲ្យជួនទៅឲ្យគេកាន់កាប់ជនណាដែលឲ្យបណ្ដោយឲ្យជួនមកត្រួតត្រានៅលើស្រុកខ្មែរជីកជន់ស្រុកខ្មែរហើយជននោះជាជនអ្វីគាត់ជាតិគឺជាជនអត់ជាតិដូច្នេះហ៊ុនសែនដីហ៊ុនម៉ាណែតដីត្រូវតែតម្រូវចិត្តប្រជាជនខ្មែរទូទៅដកខ្លួនថយចេញពី CLV ជាប្រណាំណូ CLV ណូ CLV ណូ CLVអរគុណច្រើនអរគុណច្រើនដល់អ្នកមីងដែលមានប
ផ្ញើទៅលោកខុនសាចាអញ្ចឹងយើងនៅ3នាក់ទៀតទេមុននឹងពេលយើងបញ្ចប់3នាក់នេះគឺយើងនឹងមានចម្រៀងចាចម្រៀងស្នេហាជាតិយើងចាអញ្ចឹងយើងត្រៀមមកបងប្អូនណាចាអញ្ចឹងសូមអញ្ជើញលោកស្រីហឹមគីចាបងប្អូនទាំងអស់ដែលមករួមរួមថ្ងៃនេះជាអរារតចាខ្ញុំសូមអរគុណហើយនឹងជាពិសេសបងប្អូនដែលនៅក្រុមប្រទេសនៅក្នុងពិភពលោកនេះជាពិសេសនឹងបងប្អូនយើងរួមជាតិដែលនៅស្រុកខ្មែរចាខ្ញុំបាទថាបងប្អូនរួមជាតិដែលនៅស្រុកខ្មែរមានទៀងក្រោកឈរទេពីព្រោះហ៊ុនសែននិងហ៊ុនម៉ាណែតហើយយើងទទួលប្លោកហើយអត់ហ៊ាននឹកឈើទេកាលណាយើងនិយាយក៏បានចាប់ដាក់គុកហើយហ៊ុនសែនជាអ្នកបង្កើត CIV នេះហ៊ុនសែនជាអ្នកបង្កើតបញ្ហាប្លោកហើយមកចាប់បងប្អូនរួមជាតិយើងនៅក្នុងស្រុកអ្នកណានិយាយក៏បានអ្នកណាឃើញក៏បានដែរចាចាប់ដាក់គុកសម្លាប់ចោលធ្វើទុកបុកម្នេញហើយអួតខ្លួនជាអ្នកសន្តិភាពសន្តិភាពតែមាត់តែធ្វើបាបប្រជាជនដាក់គុកធ្វើបាបប្រជាជនសូមឲ្យបងប្អូនទាំងអស់រួបរងគ្នាសាមគ្គីគ្នាជាធ្លុងមួយដើម្បីប្រឆាំងនឹងជួនរបបជួននេះមិនមែនជាខ្មែរដឹកនាំទេគឺរបបយួនចា៎សូមឲ្យរបបនេះបរាជ័យចា៎សូមឲ្យអ្នកណាដែលក្បត់ជាតិខ្មែរសូមឲ្យបឋមនេះសូមចាអរគុណណូសៀវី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 ប្រជ័យហ៊ុនសែនប្រជ័យហ៊ុនសែនសូមអរគុណចាសូមឲ្យបងប្អូនមានសុខភាពល្អនិងជីវិតយឺនយូរដើម្បីមានការតស៊ូដើម្បីប្រទេសជាតិយើងទៀតចាសូមអរគុណមកសូមកម្ពុជាហើយសូមខេត្តកំពង់ព្រះអង្គហើយសូមជម្រាបសួរបងប្អូនជនជាតិរួមជាតិជាខេត្តអស់គ្នាអរគុណខ្ញុំបាទឈ្មោះជនជាតិមកពីទីក្រុងដេស្តូអរផងតែជំរាបសួរថាអរបងប្អូនយល់ពីហេតុមហិច្ឆតារបស់យួនតាមពីវត្តសាមកខ្ញុំដឹងថាយួនគឺមានមហិច្ឆតាខ្ពស់ចង់បានទឹកដីខ្មែររហូតមកមិនអាចចេះចប់ទេជនជាតិបានឧបសគ្គខាមួយឬក៏ជាជនជាតិចោលដែលយើងហៅថាចោលមួយចោលជនគឺថាជាចោលឬជាសត្វខ្លាជាចោលសាច់ទេគេមិនដែលស៊ីស្មៅទេហើយគេមិនដែលអត់ប្រន់អ្នកណាទេពិសេសគឺទីជនខាងទីថ្ងៃម្ដងគេមិនថាសត្វរបស់ទី18យើងអស់កម្មវិធីរហូតមកទីចាស់យើងចាស់តែទីថាទីថាទី2រហូតដល់កម្មវិធីក្រោមអង្គភាពមូលដ្ឋានហើយក្រោមមកក៏អស់ទីបងឆ្នាំ1982 1985រហូតដល់2005ទីអង្គកោះក្រលហើយនឹងទីដែនក៏ឆ្លឹកកឹកយកទៅអស់មកមកចិត្តចិត្តគ្នាចេះតិចណាចូលមកចិត្តវិញណាយើងខែតពូនខែទី5តែដាក់ឲ្យពជាប្រាតែកំពុងទៅនៅជួយជិះបន្តិចដឹងណាចូលនិយាយម្ដងខែគាត់ចូលនិយាយតរបស់ថៃហើយនឹងហើយគម្រោងការរបស់យួនហូជីមិញគឺគម្រោងគេចង់ដាក់ខែទី5នឹងទៅជាទីក្រុងមួយឬក៏គេខេត្តមួយដែលគេហៅថាខេត្តនុចិនមានបានថាគេចូលជាគម្រោងការរបស់យួនហូជីមិញហើយដូចតែមានយើងថាកន្លងមកគឺថាបើសិនយកខេត្តតពួននឹងបានឬក៏ខេត្ត5បានទីក្រុងទីខ្មែរហ្នឹងគឺគេមកទូពួកយើងគេមានចំនួនប្រជាប្រដ្ឋគេហ្នឹងមក7លានទៅ8លានអ្នកក្នុងខេត្តមួយហើយយើងមានខែ4ដែរតែកន្លះមានទេណាហើយវាក៏យ៉ាងដែរគឺមានតែកន្លះមានទេអញ្ចឹងហើយបំណងរបស់គេគឺគុំទីនេះនៅវាទីយួរដូចចឹងឬក៏ជានឹងផងដែរនេះគឺគឺប្រវត្តិសាស្ត្រហើយខ្ញុំសូមជម្រាបមួយទៀតដែលបងប្អូនមិនទាន់បានចាប់អារម្មណ៍នឹងកំភ្លឹករឿងបញ្ហាដែលស្ទុបតែមកពី5បាទបាទស្ទុបតែកំពី5ខែនោះដឹងទេគឺហេតុអីបានជាមានកងតោះ
ជាបរោះបរោះរបស់យួននិងមានលាវហើយឯបានជាមានបរិយាថ្មីយើងជាស្ត្រីពូកូនចេញតើមាននេះយ៉ាងម៉េចមានន័យថាគេប្រមាថមើលងាយដល់ស្ត្រីថ្មីយើងហើយនឹងប្រមាថដល់ប្រជាប្រដ្ឋថ្មីយើងគឺបរោះថ្មីយើងឲ្យបាត់អស់ដើម្បីកុំឲ្យយើងពុះសាសបន្តទៅទៀតគឺគេបង្កើតបង្កាត់ពុះថ្មីយើងឲ្យកាយវិជាយួនទាំងអស់គ្នាហើយយើងដឹងហើយលាវគឺទៅជាយួនជាសពសាសហើយទីនេះហើយដែលយើងឲ្យមានការបរំថាຕົកតែ25ខែនេះគឺជាຕົកមួយដែលធ្វើឲ្យយើងចាប់អារម្មណ៍បំផុតបាទយើងមិនដែលដឹងថាຕົកប្រមុខទីតំណាងឲ្យពួកគណៈបរទេសយូននេះគេនោះទេហើយយើងអត់ដឹងខ្លួនថាហេតុអីតាមយកនារីខ្មែរយើងយកមកឲ្យពូកូនថ្ងៃគឺកូនថ្ងៃផងទេគឺមិនមែនកូនថ្ងៃខ្មែរទេគឺបង្កើតកូនខ្មែរយើងស្អប់កូនត្រីខ្មែរយើងអង្កើតជាកូនយូនបើហើយជាបង្កើតពុះសាសយើងឲ្យអស់ទាំងហើយនឹងសូមឲ្យបងប្អូនចាប់អារម្មណ៍ខ្លាំងមែនទែនទៅនឹងបញ្ហា CLV វិញបាទ No CLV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  យើងមានតម្រូវយើងមានគំរូនឹងគំរូការរបស់យួនដែលជឿជឿនៅក្នុងចិត្តនេះទេបាទសូមអរគុណចា៎ហើយដោយសារយើងអង្គុយខាងនៅខ្លែងហ្នឹងហើយមកវាម្នាក់យើងខាងនៅខ្លែងចា៎យើងសូមចាំណានៅតែ3នាក់ទៀតចា៎3នាក់ទៀតចា៎អញ្ចឹងអត់ទទួលនេះមនុស្សថែមទៀតហើយចា៎3នាក់ទៀតហើយចា៎អញ្ចឹងសូមជើចា៎No CLV! No CLV! No CLV!
នសែនលោកហ៊ុនសែនថាមិនប៉ះទេទឹកដីមិនប៉ះទេប៉ុន្តែប្រទេសជិតខាងគេមករស់នៅស្រុកលំបាំងយើងជាម្ចាស់ទឹកដីនោះគឺថាជាជនភៀសតិចរបបគេគេយកកូនចៅគេមករស់នៅនឹងបន្តពូជទៅអនាគតថ្ងៃក្រោយយើងនៅតែមានការផ្លាស់ប្ដូរសូមឲ្យលោកហ៊ុនសែនដក CV ចេញចោលសូមអរគុណជាពិសេសខ្ញុំសូមអរគុណដល់បងប្អូនដែលបានអញ្ជើញមកទីចិត្តទីឆ្ងាយនេះបែរនឹងបងប្អូនដែលបានអញ្ជើញខ្ញុំមកមានមកហូបចំណីអីនោះសូមឲ្យអរគុណដល់បងប្អូនទាំងអស់គ្នាចា៎សូមកណាសូមស្វាគមន៍លាហើយនឹងបងប្អូនទាំងអស់គ្នាចា៎សូមអរគុណជ័យយោកម្លាំងសាមគ្គីជ័យយោកម្លាំងសាមគ្គីជ័យយោកម្លាំងសាមគ្គីសំរាប់វិស័យអាកម្ពុជា CLV នោះគឺចុះហត្ថលេខាដល់រដ្ឋមន្ត្រី3ប្រទេសគឺកម្ពុជាវៀតណាមឡាវហើយតាម Facebook របស់លោកហ៊ុនសែនគឺថាកម្ពុជាវៀតណាមឡាវហើយឡាវនាយករដ្ឋមន្ត្រីឡាវជាមួយនឹងវៀតណាមបានស្ដាប់ហើយចាំកិច្ចសិទ្ធិអង្គការរបស់ឡាវកម្ពុជាមួយទេចង់ឲ្យសូមឲ្យលោកហ៊ុនសែនជួយដល់ធ្វើយ៉ាងម៉េចឲ្យ CLV នឹងទៅឲ្យមានអាវៀតណាមនឹងដល់ខ្សែឬដក CLV ដក CLV ដូចឲ្យគឺថាសូមឲ្យលោកហ៊ុនសែនមានមនសិការជាតិគិតអំពីជាតិខ្មែរផងគុំគិតតាមពីរឿងអូខ្លាចនេះខ្លាចនោះគេហៅថាប៉ារ៉ាណយនោះគេថាខ្លាចអូអាខាងកើតធ្វើបាបអញ្ចឹងឲ្យគិតតែរឿងសន្តិភាពហើយនឹងអាស្រីអាវិមានស្អីឈ្នះបាទមានយើងយល់បាត់តែប៉ុណ្ណឹងដូស៊ីអូវីដូស៊ីអូវីដូស៊ីអូវីចាអរគុណច្រើនណាស់ឥឡូវនេះខ្ញុំចាប់ផ្ដើមនៅកម្មវិធីយើងវិញចាបងប្អូនកម្មវិធីនេះគឺក្រឹកតែក្រែងមែនតើចាបន្តពីបងប្អូនយើងមិនចេញយោបល់ចេញពីបេះដូងញ៉ាំតែលោកហ៊ុនសែនបញ្ជាក់ឲ្យឃើញថាប្រជាពលរដ្ឋខ្មែរនៅខាងក្រៅស្រុកច្រើនណាស់គ្រប់ពិភពលោកនៅទូទាំងពិភពលោកទាំងអស់គឺមិនគាំទ្រនឹងគំនិតចោលម៉ាស៊ីនល្ងង់ខ្លៅនេះទេណាស៊ីអូវីចឹងសូមបងប្អូនបងប្អូនមកក្នុងគ្នាដើម្បីឲ្យធាត់ឃើញស្អាតចា៎ហើយជម្រាបនៅខាងក្រោយហើយសង្ឃឹមថា DJ ចានឹងមានភ្លេងឲ្យត្រឹមត្រូវបើអត់ទេគឺមួយអត់ហើយប្រាប់ហើយដាច់ហើយលុយថ្ងៃនេះក្នុងនេះអ្នកណាមានអានឹងនៅក្នុងកែខ្មែរនេះច្រើនហើយសូមស្នើបងប្អូនចូលមកក្នុងឈរពីក្រោយបដិជនឲ្យបានច្រើនចា៎បដិជនក្តៅស្អោផងចូលមកបងបងស្រែកឈៀងឲ្យចូលមកចូលទាំងអស់គ្នាមកដើម្បីឃើញការរួមរស់របស់យើងកម្មការពេទ្យបងប្អូនមកច្រើនដល់ឈរបរិយាយគ្នានឹងគឺលពេលលពោះបងប្អូនណាចាអញ្ចឹងសូមអញ្ជើញឲ្យបងអ្នកភ្លេងត្រៀមចាបងតើបងសូមសូមរំផងអាយអូអាយអូអូខេ ready Let's go let's go
គ្នារួមរួមកម្លាំងខ្មែររួមសាមគ្គីបានយកដៃរៀងៗកម្លាំងបាទសូមតោះឥឡូវនេះអ៊ីនធឺណិតខ្សោយបាទសូមជួយបន្តកម្មវិធីផ្សេងផ្សេងទៀតសិនបាទចាំខ្ញុំជំរាបជូននៅពេលដែលវាខណិតវិញបាទអរគុណចាឥឡូវយើងអត់មាននេះទេយើងមានតែចម្រៀងហ្នឹងហើយយើងនឹងតែហើយបើចម្រៀងឆ្លងតាមចឹងគេរៀបធ្វើតែហើយចាំរាប់មកពីហើយវិញចាំយើងច្រៀងចាโอเคបងប្អូនអត់បាច់ចាំស្គីទេព្រោះយើងត្រឹកខ្សោយឬក៏បងទៀតនៅវិថាបោះលេងគ្រប់ទេគ្រប់ទេគ្រប់ចឹងយើងលេងយើងអាចតែលេងព្រេងណាមើលរបស់នេះហើយក្រោយណាខ្មែរ រួមសាមគ្គីខ្មែរពួនដៃគ្នាទាំងអស់រួមប្រាណខ្មែររួមសាមគ្គីខ្មែរជួយស្រុក
ាណាលោកដីអើយយូនBye.
តស៊ូតស៊ូលោកស៊ីអវៀនកម្ពុជាអស់សូមជាស្រ័យបងប្អូនសូមបញ្ចប់ live ប៉ុណ្ណឹងតិចតិចដល់ពេលរៀបចំហើយចាំខ្ញុំ live ម្ដងទៀត